ព្រះនាងមុខ1000និងគ្រោះទាំង7ជាស្នាដៃនិពន្ធរបស់បងម៉ាណិតបងម៉ានុតនិងបងម៉ាក់ស្រីនៀតចេញផ្សាយដោយស្រឡាញ់សភៅ Kingdom អ្នកទាំងអស់គ្នាចង់និយាយថាសភៅហ្នឹង it's giving the vibe of if she want it, she'll get it. របៀបថាព្រះនាងនៅក្នុងរឿងហ្នឹងគឺ strong, independent ខ្លាំងមែនតើធ្វើបើតែគាត់ជាស្រីប៉ុន្តែគាត់អាចធ្វើអ្វីៗដែលមនុស្សប្រុសភាគច្រើនធ្វើអត់បានគាត់មានទាំងភាពក្លាហានចំណេះដឹងនិងចំណេះវិជ្ជាជាច្រើនដែលយើងអាចនឹកស្មានដល់បើនិយាយពីសម្រស់វិញណាគ្មានអ្នកណាអាចប្រៀបផ្ទឹមដូចជាមួយគាត់ទេនិយាយមែនមកចូលមកសាច់រឿងយើងវិញចង់និយាយថានគររបស់គាត់ហ្នឹងដែលមានឈ្មោះថាវីរៈធនរាជបុរៈនឹងនឹងនឹងនគរហ្នឹងគឺជានគរដែលគេបានទាយថាត្រូវមានគ្រោះថ្នាក់តទៅ7អាលឺទំនាយគេទាយថាមានគ្រោះថ្នាក់7ហ្នឹងមកសុំទេងងមកពេលពនាងកាប់មកដំបងណានៅ1000ថ្ងៃដំបងគាត់ដូរប្រភពរាល់ថ្ងៃចង់ទៅវាធ្វើឲ្យនៅក្នុងនគរហ្នឹងមានភាពច្បុកច្បល់ងឿងឆ្ងល់ប្រោណែកុំថាឡើយតែអ្នកនៅក្នុងនគរហ្នឹងតែខ្ញុំអ្នកអាននេះក៏ខ្ញុំឆ្ងល់ដែរតែឥឡូវបើយើងឆ្ងល់ទាំងអស់គ្នាយើងទៅអានសភៅហ្នឹងទាំងអស់គ្នាណោះ Anyway ឥឡូវហើមើលពីណាគេនៅខាង team មេតបណាគេនៅខាង team លាក់កូតចង់ប្រាប់ថាអ្នកខាងនេះគេនៅលាក់កូតទេចាតែនិយាយដល់អាប៉ែលាក់កូតហ្នឹងមួយអាប៉ែអាប៉ែហ្នឹងនៅចិត្តពនាងគឺឌឺពនាងសាហាវហ្មង Okay, that's it. Thank you. Bye.